ក្រុមហ៊ុន AI ល្បីល្បីចំនួន2រួមមានដូចជា OpenAI និង Anthropic ត្រូវបានរាយការណ៍មកថាយល់ព្រមសហការជាមួយរដ្ឋាភិបាលអាមេរិកសម្រាប់គម្រោងស្រាវជ្រាវនិងធ្វើតេស្តទៅលើ AI ថ្មីមួយវិទ្យាស្ថានសុវត្ថិភាពបញ្ញាសិប្បនិម្មិត AI របស់សហរដ្ឋអាមេរិកបានប្រកាសថាក្រុមហ៊ុន OpenAI និង Anthropic បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលអាមេរិកដើម្បីសហការលើការស្រាវជ្រាវធ្វើតេស្តនិងវិដំឡៃលើគម្រោងបញ្ញាសិប្បនិម្មិត AI របាយការណ៍នេះបានគូបញ្ជាក់ថាវាគឺជាកិច្ចព្រមព្រៀងលើកដំបូងសម្រាប់ក្រុមហ៊ុនបញ្ញាសិប្បនិម្មិតដល់ល្បីទាំងពីរដែលបានកើតឡើងនៅពេលក្រុមហ៊ុនកំពុងប្រឈមនឹងការទូរពិនិត្យបទបញ្ញត្តិលើការប្រើប្រាស់ប្រកបដោយសុវត្ថិភាពនិងប្រកបដោយក្រមសីលធម៌នៃបច្ចេកវិទ្យា AI នៅក្រោមកិច្ចព្រមព្រៀងនេះវិទ្យាស្ថានសុវត្ថិភាព AI របស់សហរដ្ឋអាមេរិកនឹងមានសិទ្ធិចូលប្រើម៉ូដែលថ្មីសំខាន់ៗទាំងនៅក្រុមហ៊ុន OpenAI និង Anthropic មុនពេលនឹងបន្តពីក្រុមហ៊ុនទាំងពីរនេះចេញផ្សាយជាសាធារណៈកិច្ចព្រមព្រៀងនេះក៏នឹងអនុញ្ញាតឲ្យមានការស្រាវជ្រាវរួមគ្នាដើម្បីវិដំឡៃពីសមត្ថភាពនៃគំរូ AI ព្រមទាំងហានិភ័យដែលតាក់ទងទៅនឹងផលិតផលរបស់ពួកគេផងដែរគួរជម្រាបថាប្រធានផ្នែក ChatGPT នៅក្នុងក្រុមហ៊ុន OpenAI គឺលោក Jason Kwon បាននិយាយថាយើងជឿជាក់ថាវិទ្យាស្ថាននេះមានតួនាទីសំខាន់ក្នុងភាពជាអ្នកដឹកនាំរបស់សហរដ្ឋអាមេរិកក្នុងការអភិវឌ្ឍបញ្ញាសិប្បនិម្មិតប្រកបដោយទំនួលខុសត្រូវហើយសង្ឃឹមថាការងាររបស់យើងរួមគ្នានឹងផ្ដល់ក្របខ័ណ្ឌមួយដែលពិភពលោកទាំងមូលអាចជឿទុកចិត្តបានបន្ថែមពីនេះវិទ្យាស្ថានស្តង់ដារជាតិនិងបច្ចេកវិទ្យានៃក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកដែលហៅកថា NIST និងវិទ្យាស្ថានសុវត្ថិភាព AI របស់ចក្រភពអង់គ្លេសក៏នឹងចូលរួមសហការក្នុងកិច្ចប្រឹងប្រែងនេះផងដែរដើម្បីផ្តល់មតិកែល